លោកស្រីម៉ែនផូលីអភិបាលរងខេត្តតំណាងឯកឧត្តមធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានអញ្ជើញជាធិបតីក្នុងពិធីបើកផ្សព្វផ្សាយអនុសង្វាចរៈមហាសន្និបាតមន្ត្រីសង្ឃទូទាំងប្រទេសលើកទី28នៅវត្តសូរិយាក្នុងសង្កាត់រលៀបក្រុងពោធិ៍សាត់នាព្រឹកថ្ងៃទី2ខែមីនាឆ្នាំ2020ដោយមានការនិមន្តចូលរួមពីព្រះសង្ឃកិច្ចកោសលញ៉ែមហនព្រះរាជាគណៈថ្នាក់កិត្តិយសនិងជាព្រះមេគុណខេត្តព្រះពោធម្មមុនីហួតសុធាព្រះមេគុណគណៈធម្មយុត្តិកនិកាយនិងមន្ត្រីសង្ឃព្រះសង្ឃអាចារ្យគណៈកម្មការថ្នាក់ដឹកនាំគ្រប់សាសនាចំនួន600អង្គនាក់លោករិនសុភិរិនប្រធានមន្ទីរធម្មការនិងសាសនាខេត្តបានជម្រាបជូនថាសង្ឃប្រកាសនៃអនុសង្វាចរៈមហាសន្និបាតមន្ត្រីសង្ឃលើកទី28បានសម្រេចជាគោលការណ៍បន្តការគ្រប់គ្រងនិងអនុវត្តទៅតាមគោលការណ៍របស់សម្តេចព្រះសង្ឃរាជនិងក្រសួងធម្មការនិងសាសនាមន្ត្រីសង្ឃអាចារ្យគណៈកម្មការស្រុកក្រុងគោរពទូនីតិភារកិច្ចរបស់ខ្លួនពង្រឹងផ្នែករដ្ឋបាលគ្រប់គ្រងវត្តអារាមយកចិត្តទុកដាក់ក្នុងការសិក្សាទាំងផ្នែកពុទ្ធកសិក្សានិងធម្មវិន័យពង្រឹងផ្នែកវិបស្សនាធុរៈពីព្រោះមានសារៈសំខាន់ណាស់ចំពោះសង្គមខ្មែរលោកក៏បានជម្រាបជូនស្ថានភាពវិស័យសាសនាក្នុងខេត្តពោធិ៍សាត់ពិសេសផ្នែកព្រះពុទ្ធសាសនាទូទាំងខេត្តមានចំនួន199វត្តព្រះសង្ឃមាន1946អង្គក្នុងនោះមហានិកាយមាន190វត្តព្រះសង្ឃមាន1880អង្គនិងធម្មយុត្តមាន9វត្តព្រះសង្ឃមាន66អង្គក្រៅពីសាសនាព្រះពុទ្ធក៏នៅមានសាសនាផ្សេងៗទៀតដូចជាសាសនាអ៊ីស្លាមគ្រីស្ទសាសនាគង់ស៊ីអ៊ីមនិងមហាយានជាដើមនៅក្នុងខេត្តមានសាលាធម្មវិន័យ10កន្លែងសិស្សថ្នាក់ត្រីថ្នាក់តូនិងថ្នាក់ឯកមាន120អង្គនាក់សាលាពុទ្ធកបឋមសិក្សា36កន្លែងមានសាមណសិស្ស534អង្គនាក់ពុទ្ធកអនុវិទ្យាល័យមាន2កន្លែងមានសាមណសិស្ស264អង្គនាក់និងពុទ្ធកវិទ្យាល័យមាន1កន្លែងមានសាមណសិស្ស48អង្គនាក់លោកស្រីម៉ែនផូលីអភិបាលរងខេត្តតំណាងឯកឧត្តមធនិនបានថ្លែងសាទរសង្ឃប្រកាសនៃអនុសង្ឃវាចរៈមហាសន្និបាតមន្ត្រីសង្ឃទូទាំងប្រទេសលើកទី28នៅខេត្តពោធិ៍សាត់ដោយបានផ្ដោតព្រះទ័យយកចិត្តទុកដាក់ពិភាក្សាចំណុចសំខាន់ៗនៃការបង្កើតធ្លុងសាមគ្គីក្នុងជួរមន្ត្រីសង្ឃនិងពុទ្ធសាសនិកប្រមូលផ្ដុំគំនិតនិងបញ្ញាញាណរួមចំណែកកាត់បន្ថយនិងលុបបំបាត់អំពើអកុសលអំពើអហិង្សាក្នុងសង្គមចាប់យកសន្តិភាពសុខុមាលភាពផ្លូវកាយផ្លូវចិត្តនិងការអភិរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបានបញ្ជាក់ច្បាស់ថាវិស័យព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋជាផ្នែកមួយនៃអត្តសញ្ញាណជាតិទើបខំប្រឹងប្រែងក្នុងការអភិវឌ្ឍវិស័យព្រះពុទ្ធសាសនាប្រយោជន៍លើកកម្ពស់វប្បធម៌នៃការយោគយល់គ្នាក្នុងចំណោមពុទ្ធសាសនិកវត្តអារាមរួមទាំងព្រះសង្ឃមិនគ្រាន់តែជាទីឋាននិងជាទីបុគ្គលសម្រាប់តែគោរពនិងសក្ការៈប៉ុណ្ណោះទេប៉ុន្តែជាទីកន្លែងនិងជាប្រភពសម្រាប់បណ្ដុះបណ្ដាលបញ្ញាញាណជាថ្នាលបណ្ដុះគ្រាប់ពូជបញ្ញវន្តលោកស្រីបានលើកឡើងទៀតថាសង្ឃប្រកាសនៃអនុសង្ឃវាចរៈមហាសន្និបាតមួយថ្ងៃនៅខេត្តពោធិ៍សាត់នេះពិតជាសម្រេចបាននូវលទ្ធផលសំខាន់ៗជាច្រើនឆ្លើយតបទៅនឹងបញ្ហាប្រឈមនានារបស់ព្រះសង្ឃអាចារ្យនិងគណៈកម្មការគ្រប់វត្តទូទាំងខេត្តត្រូវតែរួមគ្នាធ្វើរួមគ្នាដោះស្រាយឲ្យបានទូលំទូលាយទប់ស្កាត់លោភៈទោសៈមោហៈនិងអំពើអកុសលទាំងឡាយដែលនាំទៅដល់ក្តីអន្តរាយទ្រព្យសម្បត្តិសេចក្តីសុខរបស់មនុស្សសត្វនៅក្នុងសង្គម
ក្នុងនាមអាជ្ញាធរខេត្តសូមផ្ដល់អនុសាសន៍មួយចំនួនប្រគេននិងជម្រាបជូនព្រះសង្ឃមន្ត្រីសង្ឃអាចារ្យនិងគណៈកម្មការគ្រប់វត្តគប្បីគោរពបញ្ញត្តិច្បាប់ធម្មនុញ្ញច្បាប់លិខិតបទស្ថានគតិយុត្តព្រះវិន័យសាមគ្គីផ្ទៃក្នុងល្អព្រោះថាក្នុងវិស័យព្រះពុទ្ធសាសនាជាគំរូដល់ពុទ្ធបរិស័ទដែលមានតួនាទីយ៉ាងសំខាន់ក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សទាំងបញ្ញាស្មារតីគុណធម៌និងសីលធម៌ទៅដល់ប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានឲ្យស្គាល់អំពើបុណ្យបាបល្អអាក្រក់ខុសត្រូវដែលជាការរួមចំណែកកសាងមនុស្សល្អក្នុងសង្គម។